ពើសំរានពើញាតញោមនឹងពើដើរមើលនឹងមើលផ្កាចុះពីព្រះវិហារមកថ្វាយបង្គំពីព្រឹកនឹងយាមមក5ទៅមកស្រែកច្បាស់ប្រមាណទេដោយសារមេឃតាន់ភ្លឺត្រូវនឹងទូរស័ព្ទព្រោះមិនសូវល្អប្រមាណដែរថតអឺមើលផ្កាទៅមកចេញពីព្រះវិហារមកផ្កាមកកត់ញាតញោមដាំឲ្យមើលវាការដែរឬទេការដែរអាចចង់មកមើលអាចមកមើលបានហ្នឹងហើយមានអីទេខ្ញុំហើយក្រាលថាការនមស្ការព្រះរតនត្រ័យជាកតបកិច្ចរបស់ឧបាសកបាសិកាភិក្ខុភិក្ខុនៃឬក៏ភិក្ខុសាមណេរហ្នឹងជាកតបកិច្ចរបស់ព្រះសង្ឃពុទ្ធបរិស័ទមានការនមស្ការព្រះរតនត្រ័យរំលឹកដល់គុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃយើងមានការដឹងខុសដឹងត្រូវគឺដោយសារមានព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងបានត្រាស់ដឹងនៅសម្មាសម្ពុទ្ធញាណគឺស្វែងរកនៅសច្ចធម៌ដល់សពសាទទាំងអស់នឹងឲ្យដឹងគុណដឹងល្អដឹងសដឹងខ្មៅគឺអាស្រ័យលើព្រះសម្មាសម្ពុទ្ធបងត្រង់ត្រាស់សំដែងដល់សត្វលោកហើយការត្រាស់សំដែងមិនឲ្យជឿភ្លាមភ្លាមទេថាតើវាមានហេតុផលអីចឹងទៅសំហេតុផលអត់ការជឿនឹងនឹងឯងចឹងរឿងរ៉ាវទាំងអស់ជឿដោយការពិចារណាថាវាសំហេតុផលដែរឬទេក្រថាញាតញោមណាមិនបានចេះធွာអាអីជ្រើជ្រះចេះដឹងតែមួយយ៉ាងថាកាលណាធ្វើអាក្រក់គឺជាអកុសលកាលណាធ្វើល្អគឺជាបុណ្យគឺជាកុសលហើយដឹងមួយយ៉ាងទៀតថាអំពើកុសលអំពើបុណ្យហ្នឹងឲ្យផលមកនាំមកនៅសេចក្តីសុខហើយអំពើអាក្រក់ឬអំពើអកុសលហ្នឹងឲ្យផលមកមិនបានសុខទេបាទសូមច្រាតឡាអនុមោទនីបាទសូមអរគុណច្រើនញាតិ